កិច្ចប្រជុំផ្សព្វផ្សាយអំពីទូនីតិសិទ្ធិរចនាសម្ព័ន្ធអង្គការចាត់តាំងនិងរបៀបរបបធ្វើការងាររបស់គណៈកម្មាធិការបកក្រសួងស្ថាប័នរដ្ឋាភិបាលខេត្តថាត់ក្រោមអធិបតីភាពអាយដាមសោមសឿនសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានិងជាប្រធានគណៈចាត់តាំងអាយដាមម៉ៅធនិនសមាជិកគណៈកម្មាធិការកណ្ដាលនិងប្រធានគណៈកម្មាធិការបកខេត្តអាយដាមមករាអនុប្រធានគណៈអចិន្ត្រៃយ៍គណៈប្រចាំការដោយមានការអញ្ជើញចូលរួមពីសមាជិកអចិន្ត្រៃយ៍គណៈបកខេត្តសមាជិកគណៈបកខេត្តគណៈបកបណ្ដាមន្ទីរស្រុកក្រុងឃុំសង្កាត់ទាំង7សរុបប្រមាណ197នាក់បានប្រារព្ធធ្វើនៅរសៀលថ្ងៃទី6ខែមីនាឆ្នាំ2020នៅសន្តិការរីវើសាយដែលជាអតីតសន្តិការ KM អាយដាមសោមសឿនបានមានប្រសាសន៍ថាខ្សែរយៈចាត់តាំងរបស់គណៈបករួមមាន4ថ្នាក់គឺថ្នាក់កណ្ដាលថ្នាក់រាជធានីខេត្តក្រសួងស្ថាប័នថ្នាក់ក្រុងស្រុកខណ្ឌថ្នាក់មូលដ្ឋានអំពីទូនីតិគណៈកម្មាធិការបកក្រសួងរាជធានីខេត្តក្រសួងស្ថាប័ននៅក្នុងចន្លោះពីមហាសន្និបាត1ទៅមហាសន្និបាត1ដែលគណៈកម្មាធិការបកក្រសួងរាជធានីខេត្តត្រូវមានភាពទទួលខុសត្រូវចំពោះមុខអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនិងគណៈបកថ្នាក់ខ្លួនដែលលកាដឹកនាំនេះត្រូវត្រួតពិនិត្យការអនុវត្តគ្រប់វិស័យការងាររបស់គណៈបកដើម្បីសម្រេចឲ្យបាននូវភារកិច្ចនយោបាយដែលគណៈបកថ្នាក់លើបានកំណត់និងសេចក្តីសម្រេចចិត្តរបស់មហាសន្និបាតថ្នាក់ខ្លួនក្នុងការអនុវត្តតាមនយោបាយច្បាប់ស្ដីពីគណៈបកនយោបាយបព្វជិតមន្ត្រីតុលាការកងយុទ្ធពលខេមរភូមិន្ទនិងកងកម្លាំងនគរបាលជាតិអាចចូលរួមជាសមាជិកគណៈបកនយោបាយនានាបានតែមិនត្រូវធ្វើសកម្មភាពគាំទ្រឬប្រឆាំងគណៈបកនយោបាយណាមួយឡើយគណៈបកនយោបាយមិនត្រូវរៀបចំរចនាសម្ព័ន្ធចាត់តាំងក្នុងស្ថាប័នសាសនាតុលាការកងយុទ្ធពលខេមរភូមិន្ទនិងកងកម្លាំងនគរបាលជាតិក្រុមការងារគណៈបកចុះមូលដ្ឋានមានតួនាទីចម្បងក្នុងការកសាងនិងពង្រឹងមូលដ្ឋាននយោបាយរបស់គណៈបកឲ្យបានរឹងមាំនៅគ្រប់មូលដ្ឋានដើម្បីគណៈបករក្សានៅតួនាទីក្នុងការដឹកនាំគ្រប់គ្រងប្រទេសជាតិរយៈពេលយូរអង្វែងតាមរយៈផែនការដណ្ដើមជោគជ័យឲ្យបានដាច់ខាតគ្រប់ការបោះឆ្នោតស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកទាំងការបោះឆ្នោតថ្នាក់ជាតិនិងការបោះឆ្នោតនៅថ្នាក់ក្រោមជាតិគណៈបករាជធានីខេត្តមានភារកិច្ច5គឺ1ក្តាប់ឲ្យជាប់នៅលក្ខន្តិកៈមាគាកម្មវិធីនយោបាយរបស់គណៈបកកោការសេចក្តីសម្រេចចិត្តនានារបស់គណៈកម្មាធិការកណ្ដាលនិងសេចក្តីសម្រេចចិត្តនៃមហាសន្និបាតគណៈបករាជធានីខេត្តនិងក្តាប់ជាប់នៅលក្ខណៈពិសេសនៃសភាពការជាក់ស្ដែងគ្រប់វិស័យហើយត្រូវកំណត់ទិសដៅភារកិច្ចកោការនិងវិធានការការអនុវត្តឲ្យបានសមស្របព្រមទាំងការដឹកនាំគណៈបកស្រុកខណ្ឌនិងរាល់អង្គការចាត់តាំងគណៈបកចំណុះឲ្យអនុវត្តបានសម្រេចជោគជ័យ2ដឹកនាំការងារកសាងពង្រឹងបកពីថ្នាក់រាជធានីខេត្តរហូតដល់មូលដ្ឋានអំពីវិស័យនយោបាយសតិអារម្មណ៍ចាត់តាំងហិរញ្ញវត្ថុនិងការងារបណ្ដុំបណ្ដាលរៀបចំគ្រប់គ្រងមន្ត្រីដែលស្ថិតនៅក្នុងសមត្ថកិច្ចគ្រប់គ្រងរបស់ខ្លួន3ដឹកនាំការងារកសាងពង្រឹងអង្គការចាត់តាំងមូលដ្ឋានគណៈបកការងារគ្រប់គ្រងការកសាងពង្រីកសមាជិកបកនិងការងារចលនាមហាជនសម្ដៅពង្រឹងរាល់សកម្មភាពរបស់គណៈបកនិងប្រមូលផ្ដុំនៅកម្លាំងគាំទ្រដល់ទលំទលាយអនុវត្តកម្មវិធីនយោបាយនិងគោលការណ៍នានារបស់គណៈបក4ណែនាំក្រៅនឹងរំលឹកមន្ត្រីគណៈបកដែលត្រូវបានប្រគល់ភារកិច្ចឲ្យទទួលបន្ទុកការងារនៅគ្រប់ស្ថាប័នមន្ទីរនៅជុំវិញរាជធានីខេត្តព្រមទាំងអង្គភាពផ្សេងៗដែលស្ថិតក្នុងភូមិសាស្ត្ររាជធានីខេត្តត្រូវយកចិត្តទុកដាក់ការងារគណៈបកខិតខំជំរុញការអនុវត្តភារកិច្ចរក្សាស្ថិរភាពសន្តិសុខសំដាប់ធ្នាប់សាធារណៈសេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌5ថែរក្សានិងពង្រីកសមិទ្ធផលរបស់គណៈបកនៅគ្រប់មូលដ្ឋានយកចិត្តទុកដាក់គិតគូរកែលម្អលើកស្ទួយជីវភាពរបស់ប្រជាជន